成為朋友，離開至挽留，從無求走到強求，沒法放手。前方有太多想要去追，別回望過去，求得到所需，甘露與水，甘轉如和居。人生要至少一個壯舉，黑碎的錯對，城堡變廢墟，風光少不免恐懼，無止境進取，我沒有罪。តាមពិតទៅខ្ញុំគួរតែសុំទោសលោកបានត្រូវប្រហែលជាមានការយល់ច្រឡំហើយយកទៅនិយាយពេលដែលលោកចូលមកស៊ីវាងឲ្យលោកចូលទៅទិញដីនៅជឺជើប៉ុន្តែប្រូជែកនេះយើងបានផ្អាកវិញទៅហើយលហួងលែងមានបញ្ហាហើយខ្ញុំចាត់ការបានហើយចឹងទៅណាសួស្ដីខ្ញុំគឺខ្ញុំដឹងថាលោកជានរណាហើយជា CEO ក្រុមហ៊ុនស៊ីវាងមែនទេមេភូមិលើកមុនឲ្យខ្ញុំសុំទោសផងចុះដូច្នេះលើកនេះខ្ញុំតាំងចិត្តមករកអ៊ំចឹងជាពិសេសនិងអ្នកស្រុកទាំងអស់គ្នាដើម្បីជាការសុំទោសអ៊ំចឹងថ្ងៃនេះខ្ញុំជួសមុខឲ្យក្រុមហ៊ុនស៊ីវាងមកសុំទោសអ៊ំនិងអ្នកទាំងអស់គ្នាចុះទុកថាឯងមានសុជីវធម៌ឯងជាអ្នកភូមិវ័យឯងកុំគិតថាមកនិយាយជាមួយខ្ញុំហើយអាចព្រមព្រៀងបានខ្ញុំនឹងការពារភូមិចឹងទោះព្រះអិនឬព្រះព្រហ្មមកនិយាយកុំសង្ឃឹមថាបានហើយយ៉ាងម៉េចទៀតអ៊ំចឹងដើមឡើយប្រកែកក្រោយមកគាត់ក៏ស្ដាប់ខ្ញុំនិយាយហើយក៏យល់ថាគម្រោងអភិវឌ្ឍជឺជើជាគម្រោងដែលមានរយៈពេលវែងហើយពេលនេះក្រុមហ៊ុនយើងគ្រាន់តែចង់បានឯកសារពីគាត់លិខិតព្រមទទួលសំណើទិញដីការទិញដីមែនទែនជារឿងក្រោយពីនេះទើបគ្មានបញ្ហាដល់ការសាងសង់ហើយប៉ះពាល់ដល់ហុងស៊ុយភូមិចឹងដោយតែអ៊ំចឹងបារម្ភបានដីហើយមិនជុំមកអភិវឌ្ឍលោកបោកប្រាស់គាត់មែនទេខ្ញុំមិនបានបោកគាត់ទេអាជ្ញាធរក៏ទើបតែអនុម័តការកែប្រែក្រោយបង្អស់មានភាពច្បាស់លាស់សាងសង់ក្រុងសពភីងជ័យដែននិងត្រូវការប្រើពេលយូរទៀតការពិតទោះយើងទិញដីបានមកហើយក៏មិនអាចអភិវឌ្ឍបានភ្លាមខ្ញុំបានទឿនអ៊ំចឹងថាការអភិវឌ្ឍជឺជើយ៉ាងណាក៏ជារឿងដែលត្រូវធ្វើមែនទែនដែរហើយពេលនោះរដ្ឋនឹងប្រើច្បាប់សងដីធ្លីបង្ខំឲ្យរើចេញពីភូមិថ្លៃសំណងយ៉ាងណាក៏ធៀបមិនស្មើនឹងក្រុមហ៊ុនស៊ីវាងឲ្យតែគាត់ដែរបែបនេះដូចជាការគំរាមឬអត់មានគំរូច្រើនណាស់ដែលថាអាជ្ញាធរប្រកាសជាអាចនឹងធ្វើបែបនេះខ្ញុំគ្រាន់តែឲ្យសំណើដែលយល់ថាល្អបំផុតចំពោះពួកគាត់គឺឲ្យលុយមុនរួចហើយចាំផ្ទេរដីមកឲ្យពួកយើងចុះលោកបានន័យថាពួកគេសញ្ញេទទួលសំណើតែមិនទាន់ផ្ទេរដីឲ្យយើងបកគលលុយឲ្យពួកគេមុនណាត្រូវហើយខ្ញុំគិតថានឹងបើកលុយជាវគ្គឲ្យពួកគេមុននេះខ្ញុំបាននិយាយជាមួយកូនប្រុសអ៊ំចឹងរួចទៅហើយភាគច្រើនគេសុកចិត្តលក់ដីទទួលលុយតែបញ្ហាគឺអ៊ំចឹងគាត់មិនចង់ឲ្យដើមឈើវាស្មៅក្នុងភូមិត្រូវបំផ្លាញនៅពេលដែលគាត់នៅរស់ច្បាស់ណាស់គាត់ថែមទាំងប្រាប់ខ្ញុំទៀតថាពេលដែលគាត់បិទភ្នែកបើសិនជាគាត់មិនសម្រួមក៏មិនបានដែរដូច្នេះហើយពេលនេះបានឃើញកូនចៅទទួលបានលុយមានជីវភាពធូរធារគាត់ពិតជាសប្បាយចិត្តខ្លាំងណាស់ល្អណាស់ទេបំផុតអ៊ំចឹងក៏លើកនេះគឺវិននេះលើកយកចិត្តគេចិត្តយើងគិតដល់អ្នកផ្សេងមុនខ្លួនឯងរកទិន្នន័យបានល្អធ្វើសមហេតុផលល្អមែនទែនធ្វើបានល្អ CEO បកែខ្ញុំនឹកឃើញរឿងនិទានមួយមានថ្ងៃមួយខ្យល់បបួលព្រះអាទិត្យភ្នាល់គ្នាថាអ្នកណាអាចធ្វើឲ្យមនុស្សដោះអាវក្រៅបានមុនខ្យល់គិតថាងាយស្រួលណាស់ក៏ផាត់វូយ៉ាងខ្លាំងកាន់តែផាត់មនុស្សកាន់តែអោបអាវយ៉ាងណែនចំណែកព្រះអាទិត្យប្រើភាពកក់ក្ដៅនិងកម្ដៅក្ដៅដល់មនុស្សទាំងអស់នឹងទ្រាំមិនបានក៏ដោះអាវចេញដោយខ្លួនឯងលោកគឺជាព្រះអាទិត្យល្អណាស់អរគុណខ្ញុំចុច like ឲ្យលោកអរគុណចាគីខ្ញុំប្រាប់ឲ្យមនុស្សថ្មីគំនិតថ្មីអាចធ្វើបានភ្នែកខ្ញុំមុតមែនដែលឲ្យនិកតែប្រើពេលមួយថ្ងៃក៏បានសម្រេចបែបនេះលោកល្អជាមួយចាយមែនខំទិញពូកថ្មីឲ្យវាចាស់ហើយថែមទាំងរលាកសន្លាក់ទៀតពូកចាស់ចេញចូលពិបាកណាស់ជំងឺសម្លាប់មិនមែនជារឿងធម្មតាទេសំខាន់គឺមើលថែបានល្អកុំឲ្យចាប់លើដើមឬថាពន្លឺអំពូល infrared ធ្វើឲ្យកាត់បន្ថយការឈឺសន្លាក់ទិញម្ដងទៅវាល្អសម្រាប់ចាយមើលទៅលោកក៏ជាមនុស្សល្អដែរខ្ញុំល្អជាមួយចាយមករហូតមែនហើយលោកដោះស្រាយបញ្ហាឲ្យរៀមច្បងដែរនេះ
ខ្ញុំទៅជួយអ្វីទៅ មិនមែនលោកទេដែលជួយចាត់ការរឿងទិញដីឲ្យគេ ខ្ញុំមិនបានជួយគេទេធ្វើបាត់គេជារៀមច្បងខ្ញុំចង់ឲ្យគេធ្វើជា CEO ត្រូវមើលលើសមត្ថភាពទិញដីទុកជាការសាកល្បង មិនអញ្ចឹងបានធ្វើមិនបានលោកទ្រាំឃើញគេលំបាកអី គ្រប់សំណួរខ្ញុំមិនចាំបាច់ឆ្លើយទេចប់ហើយមែនទេ មិនត្រូវខ្ញុំថាលោកធ្វើបែបនេះមិនត្រូវ មិនត្រូវខ្ញុំថានឹងគិតអីជាមួយគេមែនទេនៅហ៊ានប្រកាយទៀតគេមានទាំងប្រពន្ធមានទាំងកូនធ្វើប្តីប្រពន្ធគេបែកបាក់គ្នាដូចឡើងរកាដែកអញ្ចឹង កុំមកធ្វើពើខ្ញុំកំពុងថាឲ្យលោកនឹងណា អូជើងនាងវិញមិនបាន43អ៊ីងផងចង់ធាក់ខ្ញុំមែនទេ ជើងខ្ញុំវិញមិនបាន43អីញ៉េហ៎ អូយចាយអូយម៉ែឯងចង់មកទូផ្ទះនេះហើយ អេអាចារ្យកងទ័ពត្រូវគិតរឿងកាពះមនុស្សពូកែត្រូវហូបបាយទៅកាន់តាពូកែ អូហូប៉ៅហឺហើយមានភ្លឺកងានទៀត ឯងធ្វើការធ្ងន់យ៉ាងនេះត្រូវញ៉ាំឲ្យបានច្រើន ពេលដែលខ្ញុំដើរជប់ខ្មោចអាហារពេលនេះបងចាយអស់រាប់ពាន់ប្រយ័ត្នបងធំដឹង ថ្ងៃនេះនិកគេជាអ្នកបាយទឹកតែ ខ្ញុំនឹងហូបឲ្យអស់ដៃ តាមពិតទៅអាចារ្យ CEO ប៉ាទឹកតែអ្នកណាក៏ទៅដែរមានតែឯងដែលមិនទៅស្មើនឹងធ្វើឲ្យមនុស្សលោកបានដឹងថាឯងមិនចូលចិត្តគេ បងក៏ដឹងថាខ្ញុំមិនមែនជាមនុស្សចេះអែបអបដូច្នេះខ្ញុំមិនចង់យកមុខកញើកខ្ញុំទៅជាមួយទេខ្ញុំមិនផឹកទឹកតែមួយពេលធ្វើឲ្យគេដឹងថាខ្ញុំចេះអែបអបទៅហូបមិនឆ្ងាញ់ទេឲ្យខ្ញុំទៅធ្វើទៅ ត្រូវហើយបងដឹងថាមានខាតមានចំណេញឯងត្រូវទទួលយកការពិត ខ្ញុំកំពុងការទុកតើមានអ្នកណាដឹង អេមិញនេះមនុស្សល្បីនៅហាងគឺមន់បំពងទាំងមូល ហេតុអីចែមិនយកមកផ្ញើជាមួយខ្ញុំផង នៅហ៊ាននិយាយទៀតនិកទៅតែម្ដងក៏សាងស្នាដៃឲ្យភ្លាមបងមិនចង់យកមកក៏ព្រោះខ្លាចឯងចោទថាធ្វើដូចជាចាឆុងតាំងចិត្តដាក់ទំនាយឯង ពេលនេះខ្ញុំឈឺចិត្តណាស់ខ្ញុំមិនចង់ទៅភូមិវាយទេខ្ញុំឈឺចាប់មិនចង់និយាយភាសាគេលៀងចាន់នៅហ្វូសានចាំស៊ូអ្នកនៅភូមិវាយមិនបាន នេះ ទេ ឯងគិតថានិកនៅភូមិវ័យមែនទេ គឺចេះនិយាយភាសានៅភូមិវាយទើបអាចលងអំនោះបាន តាមពិតទៅនិកជាអ្នកស្រុកថៃសានបងយកប្រវត្តិគេមកអានមើលហើយ ពិតមែនទេ ផូលីប្រាប់ថានិកប្រើពេល2ថ្ងៃហាត់និយាយភាសាគេ ព្រះហើយខ្ញុំប្រហែលមែនតាមសមត្ថភាពខ្ញុំត្រឹមតែមួយថ្ងៃក៏អាចនិយាយបានដែរអើយគួរឲ្យខឹងពិតមែន រាសីរៀងខ្លួនអាចារ្យអញអាចធ្វើបានឯងនៅមានពេលពិសោធន៍ហូប បង ហឹម ខ្ញុំត្រូវតែញ៉ាំឲ្យឆ្អែតគឺញ៉ៃលក់រួចឲ្យស្រួលដើម្បីប្រជែងជាមួយនឹងផឹងលីអានអ្នកណាអាយុវែងជាងអ្នកដែលត្រូវឈ្នះត្រូវតែជាខ្ញុំលៀងច័ន្ទមកពីហ្វូសាន 3 2 1យេ លោកនិកសម្ពោធប្រើ microwave នេះទៅ អូវ៉ា វ៉ាវចាំខ្ញុំជួយឲ្យគ្រប់គ្នា ប្រសើរណាស់មកហូបពងមាន់ជាមួយគ្នាទៅ ជិះលោកសាមុនទៅ មិនចាំបាច់ទេយកឲ្យមិត្តហូបមុនចុះខ្ញុំហូបតាមក្រោយក៏បានលោកខៃអឺ ខ្ញុំញ៉ាំតាមក្រោយអរគុណ ហូបពងមាន់ជាមួយតែទឹកដោះគោរាល់ថ្ងៃមែនទេចាំបង្ហាញធ្វើដៃដោយលោកហួងឆុងតែទឹកដោះគោឲ្យពួកយើងផឹកផងដែរទៅ លោកហ៊ុងទៅពិនិត្យសាខាមិនចឹងគាត់មកដណ្ដើមឆុងមិនខានទេគ្រប់គ្នាមានសិទ្ធិពិសេសនៅហាងជាឆាងចេញពីធ្វើការនាំគ្នាទៅញ៉ាំ អូអត់ដល់ហើយឈ្ងុយណាស់នៅខាងក្រៅក៏ធំឈ្ងុយដែរ និចទិញនំពងទាមកឲ្យញ៉ាំនេះចង់ញ៉ាំទេ អត់ទេអរគុណ ជួបពួកលោកនៅទីនេះល្អហើយខ្ញុំចង់ពិគ្រោះជាមួយនឹងពួកលោករឿងគម្រោងកែលម្អមណ្ឌលជីងស៊ីងថ្មីក្រុមអភិវឌ្ឍសេដ្ឋកិច្ចតាក់ទងខ្ញុំគេគិតថាក្រោយកែលម្អមណ្ឌលជីងស៊ីងថ្មីរួចគេនឹងបើកធ្វើជាឡែនម៉ាកថ្មីចង់ឲ្យខាងយើងសហការជួយប្រម៉ូទឲ្យបន្តិចបានខ្ញុំយល់ថាគួរតកែការចេញម៉ូដកំផែងក្រៅបន្តិចថែមអេក្រង់ LED ខ្នាតធំចំកណ្ដាលធ្វើជាកន្លែងទំនាក់ទំនង កំផែងក្រៅអាគារជាយុទ្ធសាស្ត្រទំនាក់ទំនងដែលបានផលល្អណាស់ព្រោះថាទាំងអតិថិជនទាំងអ្នកទេសចរគឺសុទ្ធតែអាចបានឃើញ អញ្ចឹងចាំខ្ញុំគិតចំនួនថវិកាថ្មី ខ្ញុំកំពុងគិតថាគួរធ្វើយ៉ាងម៉េចទៅបានប្រយោជន៍ពីកំផែង LED នេះទាក់ទាញឲ្យបណ្ដាញជំនួយនឹងផលិតផល brand name ឲ្យមកប្រើពាណិជ្ជកម្មយើងជាការចំណូលឲ្យក្រុមហ៊ុន ប្រសើរណាស់អញ្ចឹងចាំយើងជួយគ្នាគិត idea ហើយសាកស្ដាប់យោបល់ពួកលោកដែលមានចំពោះក្រុមហ៊ុន ណែមានទៀតនៅពេលនេះមាន microwave ថែមហើយបើចង់ឲ្យល្អជាងនេះគួរទិញចក្រានដុតនំប៉័ងបន្ថែមខ្ញុំនិយាយលេងទេគេល្បីថាសមអ្វីលោកក៏បាននេះជាការពិត ខ្ញុំមិនមែនជាទេវតាហុងសៀនតែខ្ញុំប្រាប់ដកបុគ្គលិកបែបនេះដូចគ្នាបើមានអ្វីដែលធ្វើឲ្យក្រុមហ៊ុនល្អឡើងបើខ្ញុំមានលទ្ធភាពអាចធ្វើបានខ្ញុំច្បាស់ជាធ្វើ ច្បាប់របស់ក្រុមហ៊ុនគឺអញ្ចឹងទេជាន់ទី17មករួមការងារផ្នែកគណនេយ្យយើងម្នាក់ លោកសំដៅលើបុគ្គលិកដែលត្រូវដេញចេញអ៊ីវ៉ៃឆយមែនទេ ត្រូវហើយ តាមពិតករណីគេខ្ញុំបានមើលខ្លះហើយពួកលោកចង់ឲ្យខ្ញុំកែច្បាប់ក្រុមហ៊ុនថ្មីឲ្យប៊ូនឺសដូចមុនទៅបុគ្គលិកដែលត្រូវឈប់ជួល ពួកយើងក៏ដឹងថាបុគ្គលិកដែលត្រូវឈប់ជួល
មិនបានទទួលបំណែកនេះទេតែខ្ញុំគិតថាគួរតែមានករណីលើកលែងបើត្រូវធ្វើទៅតាមច្បាប់នោះ អូខ្ញុំគិតថាធ្វើបែបនេះដូចជាខ្សត់ទឹកចិត្តពេកហើយ រឿងនេះខ្ញុំល្មមអាចយល់រឿងច្បាប់ក្រុមហ៊ុនខ្ញុំក៏បានសិក្សាមកហើយជួនកាលយើងអាចថែមមកខត្រូវបើកប៊ូណឹសឲ្យបុគ្គលិកដូចមុនមើលតាមស្ថានភាពខ្ញុំនឹងប្រជុំរឿងនេះជាមួយនឹងបុគ្គលិកផ្នែកគណនេយ្យម្ដងទៀតចុះដើម្បីរៀបចំច្បាប់ក្នុងក្រុមហ៊ុនឲ្យប្រសើរឡើងវិញឡោះទេបើសិនជាថ្ងៃក្រោយមានយោបល់បែបនេះជាមួយនឹងក្រុមហ៊ុនអាចប្រាប់ខ្ញុំបាន អរគុណខៃអាថ្ងៃស្អែកនេះលោកទំនេរទេ ទំនេរ អញ្ចឹងប្រសើរណាស់ខ្ញុំមានមិត្តជាជនជាតិបារាំងឈ្មោះសូហ្វីធ្វើការស្រាវជ្រាវរឿងវប្បធម៌ចង់ធ្វើការប្រៀបធៀបទីកន្លែងនៅអាស៊ីហាងអាហារដ៏ល្អបំផុតពេលមកដល់ហុងកុងគេចង់ឃើញភោជនីយដ្ឋានទឹកតែបានជា ត្រូវមករកកូនប្រុសស្ដេចតែទៅដល់គោដូចជាខ្ញុំនេះមែនទេខ្ញុំដឹងហើយ អរគុណកូនប្រុសស្ដេចតែទៅដល់គោម្នាក់នេះណែនាំត្រីហើយ អោះស្ដេចតែទៅដល់គោសួស្ដី ស្ដេចតែ សួស្ដីដល់ទាំងអស់គ្នាសួស្ដី សួស្ដី ហេអាជាងយកអីមកហូបតិចមក លោកប៉ា ហេហេតុអីក៏ឯងមកទីនេះហេបែលក៏មកដែរ Delicious. អូពាក្យនេះយើងស្ដាប់បានគេកំពុងសរសើរថាអាហារយើងឆ្ងាញ់តើត្រូវទេ ឲ្យឡើងប៉ាមួយ ត្រូវឲ្យលោកហួង នេះឯងប្រាប់សូហ្វីឲ្យប៉ាផងហេតុអីអាហាររបស់ជាឆាងវាងរសជាតិឆ្ងាញ់ព្រោះយើងប្រកាន់ភ្ជាប់រឿងល្បឿនម៉ាច់ម៉ក់ My father says why our food tastes so delicious is because we insist on the belief of quick, attractive, and quality. យេលោកប៉ាគេមិនបានមកជួយលក់ឲ្យយើងទេគេគ្រាន់តែយកទៅណីទៅធ្វើធីស៊ី នេះវ័យជាបើកាលនោះឯងខំរៀន2ឆ្នាំចុងក្រោយនៅសាកលវិទ្យាល័យឯងប្រហែលជាបានសរសេរធីស៊ីនេះទៅហើយ នេះប៉ាបាញ់ខ្ញុំចំផងហ៎ ខ្លាចធ្វើស្អីពួកនាងស្ដាប់បានទេ តែខ្ញុំស្ដាប់បានហើយ អាយ៉ាខ្ញុំទុកនាងជាស្រីបារាំងទៅហើយបានគិតថានាងស្ដាប់មិនបាននោះ ថ្ងៃនេះខៃអឺដូចចិនបរទេសភាសាអង់គ្លេសពូកែជាងមុនច្រើនណាស់ដំបូងខ្ញុំចង់មកជួយប្រែឲ្យតែឃើញគេនិយាយជាមួយនឹង Sophie Stott មែនតែន មិញនេះស្ដាប់គេនិយាយអាចប្រើការបានហេមកបែបនេះឲ្យរង្វាន់ឯងតិចចោ អូ អរគុណជាដំបូងខ្ញុំត្រូវអរគុណលោកប៉ាអរគុណអាម៉ាក់គ្រួសារខ្ញុំតែអញ្ចឹងឯង This food is so delicious, even better than a baguette. But my favorite would have to be the fishball noodles. សូហ្វីសរសើរប៉ាប្រាប់ថាសាច់របស់ប៉ាឆ្ងាញ់ជាងនំប៉័ងនៅបារាំងទៅទៀតហើយគេចូលចិត្តជាងគេគឺកាទៀវប្រហិតត្រី យូទុកថាយូចេះហូបនេះឯងប្រាប់គេទៀតថាជាឆាងវាងយើងមានចំណុចល្អ3យ៉ាងអាហារល្អទីកន្លែងល្អហើយសេវាកម្មល្អ អូខេចាំខ្ញុំជួយប្រាប់គេឲ្យខ្ញុំទើបតែនឹកឃើញមុនគេមកហុងកុងគេបានរត់ទៅនៅនេះប៉ារួចហើយដឹងថាប៉ាមានគេឈ្មោះណាស់គេថាស្ដេចតែទៅដោះគោនិងឆុងតែទៅដោះគោឲ្យផឹករួចហើយគេនឹងសុភាប៉ា ដឹងច្រើនចាំប៉ាចាត់ការឲ្យចុះ Do you mind helping me and your dad take a photo? No problem. គេចង់ថតរូបជាមួយប៉ា អូខេ 1 2 3 បាទហើយឈប់និយាយទៅ ទៅអស់សំណើចណា នោះឆាប់មក មក ណែអញ្ជើញចៅសៀវហ្វឹង អញ្ជើញចែកសៀវហ្វឹង មានរឿងអីទៅ អ្នកណាមិននៅនិយាយដើមអ្នកនឹងណា អូខ្ញុំមិននៅនាំគ្នានិយាយដើមខ្ញុំមែនទេ និយាយដើមឯងនឹងហើយប៉ាកំពុងសរសើរឯងថាមុននេះឯងនិយាយអង់គ្លេសជាមួយនឹងស្រីបារាំងនោះឡើងស្ទាត់មែនទែនហើយបែបនេះបន្ទះដៃឲ្យយ៉ាងវិញយ៉ាងបានទៅ អេហេតុអីនិយាយអង់គ្លេសជាមួយស្រីបារាំង ហើយដែលសំខាន់ពេលនេះកូនប្រុសយើងកាន់តែពូកែហើយនិយាយអង់គ្លេសឡើងស្ទាត់មែនតែន អូយម៉ាក់ កើតអីអាចឹងបងយំទៀតហើយហ៎ គ្មានអីទេបងយំព្រោះតែសប្បាយចិត្តពេកអូនមើលកូនប្រុសស្រីរបស់យើងចុះពួកគេល្អជាងមុនច្រើនណាស់ បងថ្លៃខ្ញុំឃើញគេប្រកែកយ៉ាងនេះខ្ញុំក៏ស្រត់ទឹកភ្នែកដែរ ណែ
យើងទេល្អដល់យំហើយឯងមកយំស្អីដែរ ចំនឹងភាពលើកើរបស់គេ ហ៎ មួយថ្ងៃឃើញតារាកម្មមិនដឹងថាស្ដាប់អីទេ ត្រូវហើយ ការពិតទៅគេរៀនភាសាអង់គ្លេសត្រូវធ្វើបែបនេះគឺរកស្រីសក់មាស ដឹងទេហេតុអីប្អូនខ្ញុំប្រសើរឡើងព្រោះមិនបាននៅជាមួយពង ហើយចង់ធ្វើចង់ធ្វើនឹង មកពីមករយៈនេះវ័យជានៅចិត្តបែលច្រើនជាងបាននិយាយអង់គ្លេសបានស្ទាត់ជំនាញយ៉ាងនេះ អាជួរៀនភាសាអង់គ្លេសមិនចាំបាច់រកស្រីបារាំងទេមានតែបែលគឺគ្រប់គ្រាន់ហើយមិនខុសទេ ហើយអត់ទេគ្រប់គ្នាយល់ច្រឡំហើយមករយៈនេះខ្ញុំប្រើអេបអង់គ្លេសរៀនអង់គ្លេសទៅវិញទេមិនពាក់ព័ន្ធនឹងអាបែលឡើយ អេឈប់សិនមិញនេះនាំគ្នានិយាយពីរឿងស្រីបារាំងមែនទេកូននិយាយជាមួយស្រីបារាំងម្នាក់នេះដូចជាបានរៀនអង់គ្លេស នៅជាមួយស្រីបារាំងត្រូវរៀននិយាយអង់គ្លេស ត្រូវ មិនមែនទេស្រីបារាំងអត់ចាប់អារម្មណ៍ខ្ញុំទេគេចាប់អារម្មណ៍លោកប៉ានតា ឯងថាម៉េច ណែស្រីបារាំងនោះខ្ចីញញលួចថើប៉ាទៀតផងខ្ញុំមានផតតាងនេះ ឆាប់ឲ្យមកនេះឯងលេងឯងមែនទេអើយ៉ា អាយ៉ា នេះជាទំនៀមទម្លាប់ជនជាតិបារាំងជួបមុខគ្នាក៏ថើបគ្នាគ្មានអីទេអូនមើលណោះ ខ្ញុំមិនដែលខ្លាចទេ មានអីត្រូវខ្លាចបងធំក៏មិនដែលមើលស្រីផ្សេងការណោបបផាទាំង4សុនស៊ុយពូសុទ្ធតែសម្បូរស្នេហ៍ប្រុសដែលបានជួបហើយងាកមើលសឹងតែក្រិចកមានតែបងធំខ្សែភ្នែកគាត់មើលទៅតែផ្កាលីលីអាគីមួយតងគឺម៉ាក់របស់ពួកឯងហ្នឹង អើយកាលនោះអ៊ំពិការភ្នែកទុះទាឲ្យយើងគាត់ប្រាប់ថាចរិតយើងនេះជាប្រុសដែលមានស្នេហាពិតណា មកវិញហើយកុំទៅឆ្ងាយពេកអី ត្រូវហើយមិញនេះនិយាយដល់ណាហើយ នៅជិះដល់វ័យជឿនរៀនភាសាអង់គ្លេសញ៉ែស្រីហើយញ៉ែស្រីម្នាក់ណា ញ៉ាយពីណាគេ លពូ ខ្ញុំក៏មិនដឹងដែរ វ័យជឿនបងរៀនពូបន្តិចទៅញ៉ែស្រីឲ្យពូមើលជាគំរូណា ពូមានមិត្តស្រីហ៎ ពេលនេះពូគ្មានក៏មិនបានន័យថាពូគ្មានដែរមែនទេបុរាណពោលថាផ្ទះសង់ខ្លួនឯងរួចហើយចាំគ្រប់គ្រងប្រទេសតែខ្ញុំមានគំនិតផ្ទុយគ្នាសាងពិភពលោកសិនចាំសាងជាតិសាងគ្រួសារងាកក្រោយសិនទៅអស់ហើយមិននៅខាងខ្ញុំទេហ៎ បងឡាច សួស្តី ចាហួរសួស្តី ហី ចម្លែកម្លេះ មើលទៅគួរឲ្យសង្ស័យ សួស្តីចៃហួងសួស្តីបងឡាង សួស្តីចា សួស្តីចាហួរសួស្តីបងឡាច សួស្តី សង្ស័យផឹកថ្នាំខុសហើយ សួស្តី ចាំមើលសិនទៅអេផលមិញអថមបេនីមករកខ្ញុំ ហើយបាទទៀត អាសួង ចា មករកខ្ញុំ ចាមិនដឹងថាហៅខ្ញុំមកមានការអី ខ្ញុំទៅកំភ្លៀងនាងនៅតែញញឹមទេប្រាប់មក កុំធ្វើបាបខ្ញុំអី សង្ស័យនឹងលប់ដូចអ្នកខាងក្រៅហើយឬមួយក៏មានអ្នកណាបាច់លុយឲ្យពួកនាងរើសព័ត៌មានមិនឃើញចុះផ្សាយទេ អត់ទេមិនបាច់មើលព័ត៌មានទេមើលអ៊ីមែលវិញចាប់ពីខែក្រោយទៅក្រុមហ៊ុននឹងថែមថ្លៃព្យាបាលនិងថែមលុយថ្លៃធ្វើដំណើរបុគ្គលិកដែលនៅឆ្ងាយបានច្រើនជាងគេមិនទាន់អស់ទេនៅមានថ្លៃ OT ទៀតនីកសួរពួកយើងថាចង់ឲ្យក្រុមហ៊ុនកែប្រែអ្វីខ្លះនីកគាត់ធ្វើបានគ្រប់យ៉ាងទើបឲ្យពួកយើងសប្បាយចិត្តដូចរើសបានលុយអញ្ចឹង អញ្ចឹងខ្ញុំទៅវិញហើយ គ្រាន់តែឋានថ្លៃព្យាបាលនិងថ្លៃធ្វើដំណើរពួកនឹងសប្បាយចិត្តដូចបានឡើងឋានសួគ៌អញ្ចឹង ធ្វើដូចជាមិនដែលបាន តាមពិនវាមិនតិចទេពីមុនក្រុមតែតដោះគោធ្វើការនៅលីជីវភាគច្រើនស្នាក់នៅកៅលូនមានអ្នកខ្លះស្នាក់នៅធានស៊ុយវ័យធុនមិនពេលនេះធ្វើការនៅចុងហួនថ្លៃធ្វើដំណើរទុកថាជាបន្ទុក បានខ្ញុំសប្បាយចិត្តជំនួសពួកគេ ពីមុនក្រុមតែបារាំងមិនដែលមានថ្លៃ OT ទេត្រេកអរជាមួយពួកគេដូចគ្នា ក្រុមតែទឹកដោះគោពីមុនល្អពួកយើងជាឆាងវាងមានថ្លៃ OT ឲ្យពេលនេះរួមក្រុមហ៊ុនហើយក៏គ្មានគួរឲ្យធុញមែនពេលនេះមានវិញហើយគួរឲ្យសប្បាយចិត្ត ពួកគ្រប់គ្រងធ្វើការងារដោយខ្លាចហត់ធ្វើការតិចតួចអញ្ចឹងតើបានជាដួលរលំ ចាយក៏អញ្ចឹងដែរដឹងថានេះកែប្រែចំណុចខ្លាំងនៅក្នុងក្រុមហ៊ុនព្រឹកមិញមកប្រាប់ខ្ញុំថាមានអ្វីចម្លែកបោកខ្ញុំទៀតហើយ បងស្មានថាជារឿងផ្សេងអ្នកណាតែគិតថាពួកនឹងសប្បាយចិត្តដល់ថ្នាក់នេះឯងក៏ប្លែកដែរហេតុអីក៏មិនដឹង
អាចារ្យជាគូធ្វើការគិតតែឈ្ងោកមុខធ្វើការទើបមិនបានចាប់ភ្លើង ខ្ញុំទើបដឹងតាមក្រោយតែខ្ញុំមានអារម្មណ៍ថាគេធ្វើបែបនេះច្បាស់ជាមានបញ្ហាគ្រប់គ្នានៅញញឹមទៀតដែរ ហើយចង់ឲ្យពួកយើងយំហ៎ គ្រប់គ្នាសាកគិតមើលឲ្យច្បាស់ទៅនឹកប្រើធនធានក្រុមហ៊ុនខ្ជិះខ្ជាយបែបនេះយកលុយក្រុមហ៊ុនទៅទិញទឹកចិត្តមនុស្សធ្វើខ្លួនសង្ហាបងធំសង្ស័យបងមើលមនុស្សខុសហើយ មើលស្អីខុស រុនចំោះគេធំលុយហូរចូលមិនតន់រកលុយឲ្យក្រុមហ៊ុនផងក៏ចាយលុយដុំធំគួរតែឲ្យគេទុកពុកមាត់បន្តិចទៅបាត់រុនចំោះពេលដែលគេចាយលុយក្រុមហ៊ុនអស់យើងច្បាស់ជាឈ្ងោកមុខយំជឿមិនខានទេ និកមិនបានប្រើលុយក្រុមហ៊ុនលើសនោះទេ គ្មានផ្លូវទេ តាមពិតក្រោយក្រុមហ៊ុនរួមគ្នាហើយមានថ្លៃចំណាយខ្លះដែលស្មុគស្មាញហើយមានថ្លៃចំណាយខ្លះប្រើមិនច្បាស់លាស់ពេលនេះនិករៀបចំរបៀបឲ្យរួចហើយគេជួយសំចៃឲ្យក្រុមហ៊ុនឡើងច្រើនថ្លៃចំណាយដែលមិនចាំបាច់គេក៏កាត់ចេញគេនិយាយជាមួយអាដាមហើយថែមទាំងនិយាយជាមួយស៊ុនហួរទៀតនាងទៅផឹកតែជាមួយគេ2 ដងហើយ មិនខុសទេគេពេលគ្រោះគ្នាជាមួយខ្ញុំឡើងយូរគេថែមទាំងប្រាប់ឲ្យដឹងថាផ្នែកណាជួលមនុស្សប្រាការមិនកើតខ្លះបន្ថយបានក៏បន្ថយមានភាពចាំបាច់សំជួលពេលនេះគេផ្ដល់កម្លាំងចិត្តឲ្យបុគ្គលិកច្រើនឡើងហើយក៏ត្រៀមអប់រំក្រុមទី2ផងដែរត្រៀមទប់ទល់ជាមួយជំនួញក្រោយការពង្រឹងការងារក្រុមហ៊ុនហើយអប់រំបុគ្គលិកដែលគ្មានប្រសិទ្ធភាពបានស្ដាប់ហើយមានអារម្មណ៍រំភើបមែនទែន ខ្ញុំក៏ធ្លាប់និយាយជាមួយ Nick គេជួយធ្វើដៃទាំងសងខាងឲ្យខ្ញុំមួយចំហៀងប្រើសម្រាប់ចាប់ផ្ទះ អូយណា ទុកដាក់បុគ្គលិកដែលមានប្រសិទ្ធភាពតែមិនទាន់ប្រើឯដៃមកខាងទៀតដៃប្រហារ ទុកចាត់ការបុគ្គលិកដែលគ្មានប្រសិទ្ធភាពហើយនឹងមិនប្រឹងប្រែងធ្វើការហើយប្រាប់ថាតទៅពួកយើងត្រូវត្រៀមកូនចៅឲ្យបានល្អដើម្បីវាយតម្លៃការងារហើយគេនឹងហៅមកនិយាយម្ដងម្នាក់ ជាដៃសងខាងដែលគួរតែទះដៃនេះគួរតែដូរឈ្មោះថាអាឈៀងក្រុមហ៊ុនជួលមនុស្សប្រកែកបែបនេះបានយើងថាពួកយើងគួរតែច្រៀងទះដៃអបអរតើត្រូវដែរទេ មើលទៅដៃទាំងសងខាងនេះទះមុខបង្លាចចំហើយ អាចារ្យព្រមឬមិនព្រម ហេតុអីក៏ត្រូវព្រមដែរ ហេមកពួកយើងផឹកតែពួកយើងផឹកតែ លេខ 1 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 អាយ៉ាហួងតែទៅដល់គោខ្ញុំបបួលឲ្យចាក់លេខ 1 ជាមួយគ្នាតែលោកចង់កុកជាមួយខ្ញុំមិនបានកុងទេខ្ញុំស្រឡាញ់សេះឈ្មោះលេខ 2 ស្មោះត្រង់ក្លាហានស្មោះត្រង់ក្លាហានក៏បានពាក់លីជីវិតយ៉ាងក្លាហានដែរលោកមើលឈ្មោះលេខ 1 ខ្ញុំចុះខ្លាំងអស្ចារ្យដូចឈ្មោះពិតទេ លោកនាយកលោកបានធ្វើជាម្ចាស់សេះហើយសេះលោកគួរតែដាក់ឈ្មោះថាម៉េចគឺខ្លាំងអស្ចារ្យ អេឈប់កុំអាននិយាយខ្ញុំទៅយកលុយរង្វាន់បន្តិចសិនណាសុំទោស ក៏ចាស់ហ្វឹងបានធ្វើទាននាយកតតបានហើយយើងត្រូវមកអង្គុយជាមួយគេខ្លាំងអស្ចារ្យយើងត្រូវតែខ្លាំងអស្ចារ្យបកកែធ្វើសង្គ្រាមជន់តម្លៃដណ្ដើមទីផ្សាររកស៊ីផ្លូវរៀងខ្លួនគោលបំណងហាងជាឆាងវាងគឺឈ្នះដោយគុណភាពខ្ញុំថានាយកសមាគមអាហារនិងភេសជ្ជៈគួរតែឲ្យស្ដេចតែទៅដល់គោធ្វើត្រូវហើយចាញ់តែបន្តិចគឺចាញ់ហើយស្ដេចតែទៅដល់គោឥឡូវតាហ្វឹងនៅតែហៅលោកថាហួងតែទៅដល់គោមិនឲ្យកិត្តិយសលោកសោះហើយលោកជាអ្នកកាន់ភាគហ៊ុនធំក្រុមហ៊ុនស៊ីវាងទ្រព្យសម្បត្តិលោកក៏មានច្រើនជាងលោកចិញ្ចឹមសេះទៅឲ្យដាក់ឈ្មោះឲ្យវាថាស្ដេចតែទៅដល់គោបងអួតរូបបង្ហាញមុខមាត់ល្អណាស់ហេហើយចុះធ្វើអញ្ចឹងបានប្រយោជន៍ស្អីទៅបុរាណពោលថាលេងល្បែងនឹងញៀនមកទីនេះម្ដងហើយចង់មកម្ដងទៀតខ្ញុំមកទីនេះដើម្បីតែសប្បាយប៉ុណ្ណោះមើលពណ៌របស់សេះចុះវារត់យ៉ាងស្រស់សង្ហាថែមទាំងបានធ្វើបុណ្យទៀតធ្វើឲ្យខ្ញុំសប្បាយចិត្ត ចាំខ្ញុំប៉ៅបាយនាយកហ្វាំងបានលុយរង្វាន់មើលទៅដូចជាសប្បាយចិត្តដល់ហើយណាអើយខ្ញុំមានលៀបច្រើនដល់ខ្ញុំមិនចង់ជឿលេខាទើបតែទេមករកខ្ញុំថាបានលិខិតអញ្ជើញឲ្យចូលរួមការប្រជុំកំពូលជំនួយនៅអាស៊ីការប្រជុំនេះ3ឆ្នាំមានម្ដងប្រមូលផ្ដុំអ្នកចំនួនឆ្នាំមកពី39ប្រទេសមានអ្នកចូលរួមរាប់ពាន់ឯណោះបងហ្វឹងពេលបានធ្វើនាយកហើយទាំងរូបរាងនិងឋានៈមិនដូចមុនទេមិនចង់និយាយទេនៅហុងកុងមានមិនប្រមាណអ្នកទេដែលត្រូវបានអញ្ជើញសុទ្ធតែក្បាលខ្ទិះមុខជំនួញអាហារភេសជ្ជៈទៅណាលុយជាងគេគឺខ្ញុំនេះហើយ សូមទោសហួងតែទៅដល់គោដែលមិនមែនជាលោក ប
បើនរណាមករកខ្ញុំប្រាប់ថាខ្ញុំមកវិញយឺតបន្តិច ចាលោកហួង ហេអូនមកទីនេះធ្វើអី បងគិតតែមើលទៅមុងមិនមិនមើលជុំវិញផង សុំទោសរកបងមានការអីទៅ ហៅទៅញ៉ាំបាយថ្ងៃតែឃើញបងញញឹមញញែមចង់ចេញទៅក្រៅបងណាត់ជាមួយអ្នកណា ណាត់ជាមួយបងហ្វឹង ថ្ងៃនោះបងទៅទីលានប៉ុណ្ណឹងសេះជាមួយគេបងថាឈប់ខ្វល់ជាមួយគេហើយ លើកនេះបងទៅសងសឹកផ្នែក PR ទើបប្រាប់មកបងថាសូមអញ្ជើញលោកហួងយ៉ងចឹងចូលរួមប្រជុំកំពូលជំនួយនៅអាស៊ី វ៉ាគួរឲ្យត្រេកអរណាស់កុំឲ្យគេអួតថាគេតកូលហ្វឹងមានឋានៈខ្ពង់ខ្ពស់លយជាងពួកយើងណោះ មែនហើយបងចង់ឃើញណាស់ថាគេធ្វើមុខខឹងបែបម៉េចទៅបងទៅសិនហើយ បាយបាយ អេ និកសុំទោសផងគ្រីសមានរឿងអីមិនក៏ស្លន់ម្លេះអង្គុយចុះសិនទៅប្រជុំកំពូលជំនួយនៅអាស៊ីផ្ញើលិខិតអញ្ជើញមកនិយាយមួយមិនចាំបាច់ប្រញាប់ទេធម្មតារាល់លើកយើងតែងតែពិគ្រោះគ្នាសិនថាឲ្យអ្នកណាធ្វើតំណាងទៅរួមពិធីរួចផ្ញើទិន្នន័យតបទៅគេវិញប៉ុន្តែលើកនេះផ្នែក PR ក៏ដាក់ឈ្មោះលោកហួងដោយមិនបានជម្រាបលោកឡាន់បានខ្ញុំចាត់ការឲ្យ ខ្ញុំបាននិយាយជាមួយផ្នែក PR ហើយយើងព្រមទទួលថាកើតការថ្លោះធ្លោយដោយមិនបានជម្រាបដល់គ្រប់ផ្នែកសូមទោសផង បញ្ហានោះគឺក្រុមហ៊ុនយើងបញ្ជូនតំណាងទៅចូលរួមប្រជុំលើកនេះបានតែម្នាក់គត់អញ្ចឹងពួកយើងមកពិគ្រោះគ្នាថាគួរឲ្យលោកហួងឬក៏លោកឡាន់ទៅចូលរួមប្រជុំលើកនេះ មិនបាច់ពិគ្រោះទេផ្នែក PR គេធ្វើត្រូវហើយធ្វើតំណាងក្រុមហ៊ុនទៅរួមប្រជុំលំដាប់នេះត្រូវតែឲ្យអ្នកកាន់ភាគហ៊ុនធំស្រាប់ហើយអ្នកកាន់ភាគហ៊ុនធំប្រាប់ថាទៅគឺទៅបានឲ្យចាប់ការប្រជុំ សុំទោសផងខាងរៀបចំរំពឹងឲ្យក្រុមហ៊ុនរកបុគ្គលដែលស័ក្តិសមជាងគេធ្វើតំណាងទៅចូលរួមប្រជុំនៅលើកនេះលោកហួងអ្នកដែលជា iconic ជាងគេគឺជានាយកក្រុមហ៊ុនបងប្រុសខ្ញុំ ខុសស្អីត្រង់ខ្សែភ្នែកហ្នឹងហ៎ហេតុអីអ្នកដែលជា iconic ត្រូវតែតកោស៊ីតកោហ៊ុំពុយជើងមិនបានខ្លះ អ ទេ ញ្ចឹងដើម្បីភាពយុត្តិធម៌យើងមកវូតសម្រាប់ថាគួរឲ្យបង្ថំខ្ញុំទៅឬក៏ឲ្យបង្ថំលោកទៅ យុត្តិធម៌អីតាំងពីពួកលោកចាប់ផ្ដើមចូលរួមប្រជុំមកវាលែងយុត្តិធម៌ទៅហើយអាងគ្នាច្រើនជាងបានខ្ញុំមិនប្រកែកជាមួយក៏បានដែរខ្ញុំគិតថាគ្រប់គ្នាសុទ្ធតែមានហេតុផលដូចគ្នាតែយូរទៅពួកលោកកាន់តែហួសហេតុពេកហើយយូរទៅកាន់តែបបៀន សង្ឃឹមថាអស់លោកគិតដល់ការងារមិនយល់មុខមនុស្សការប្រជុំនេះធ្វើឡើង5ដងហើយទាំងអស់គឺ15ឆ្នាំរយៈពេល15ឆ្នាំនេះមានតែខ្ញុំធ្វើជាតំណាងទៅចូលរួម តែក្រុមហ៊ុនដែលលោកធ្វើជាតំណាងចូលរួមពេលនេះគឺលែងមានហើយលោកអាន ឆ្នាំនេះជាឆ្នាំដំបូងដែលពួកយើងរួមក្រុមហ៊ុនខ្ញុំយល់ថាឲ្យខ្ញុំធ្វើតំណាងទៅចូលរួមដោយមុនប្រសើរជាងលោកហួងលោកគិតថាត្រូវទេ ត្រូវតែមានលើកដំបូងទាំងអស់គ្នាព្រោះឆ្នាំនេះជាឆ្នាំដំបូងដែលយើងរួមក្រុមហ៊ុនគ្នារឹតតែត្រូវឲ្យលោកហួងធ្វើតំណាងទើបធ្វើឲ្យអ្នកផ្សេងបានឃើញថាស៊ីវាងយើងមានក្រុមការងារថ្មីមុខមាត់ថ្មី ស្រីឃើញដែរទេស៊ីវាងស៊ីនាំមុខហើយទាំងហុងកុងមានអ្នកណាដែលមិនស្គាល់តកោស៊ីយើងខ្លះទៅ ភ្នំភ្លើងចិត្តផ្ទុះហើយលោកយល់ច្រឡំហើយទុកថាខ្ញុំជាយាយលោកចោះពាក្យស៊ីនាំមុខហុងកុងមានអ្នកណាមិនដឹងខ្លះថាតកូលស៊ីលោកគំនិតចាស់កំរិលសើកមើកមិនថាពួកលោកធ្វើអីក៏យឺតជាងគេរហូតលោកលីឈប់ធ្វើផ្កាផ្លាស្ទិកហើយបានលោកមកធ្វើពេលលោកលីឈប់ផលិតសក់បានពួកលោកនាំគ្នាផលិត30ឆ្នាំមុនអ្នកណាក៏ពង្រីកចំនួនទៅខាងជើងមកដល់ពេលនេះទៅពួកលោកចង់ពង្រីកទៅខាងជើងនឹងគេលោកនិយាយទៅបើកុំតបានជាឆាងវាងយើងមកជួយពួកលោកថ្ងៃនេះតើមានក្រុមហ៊ុនស៊ីវាងទេពួកយើងនៅឲ្យអសរស៊ីនៅពីមុខថ្ងៃនេះពួកលោកប្រើកាយវិការបែបនេះដាក់ពួកយើងនិយាយអីប្រើខួរក្បាលគិតផងនិយាយស្ដីត្រូវមានសតិសម្រាប់ថាអ្នកណារករឿងអ្នកណាដែលបំពេញ នេះជាបានល្អ អស់លោកសូមអស់លោកស្កប់អារម្មណ៍សិនកុំឆ្លោះគ្នាអីត្រូវហើយឆ្លោះគ្នាមិនល្អទេ លោកហួងយើងធ្វើការច្បាស់លាស់និយាយត្រង់មែនហើយ ខ្ញុំចង់ឲ្យលោកយល់ការធ្វើការត្រូវតែមានព្រំដែនការប្រជុំនេះសំខាន់ណាស់មនុស្សមកពី39ប្រទេសដែលមកចូលរួមសិតតែប្រើភាសាអង់គ្លេសជាគោលដូច្នេះទើបខ្ញុំយល់ថាឲ្យខ្ញុំធ្វើតំណាងស័ក្តិសមជាងលោកសូមលោកកុំប្រកាន់អី ត្រូវហើយខ្ញុំយល់ត្រូវហើយបើសិនជាឲ្យលោកទៅនិយាយស្អីក៏ស្ដាប់មិនបានដែរនាំតែធ្វើឲ្យក្រុមហ៊ុនអាម៉ាស់មុខតែប៉ុណ្ណោះហេបានហើយចប់ត្រឹមនេះចោះរឿងនេះខ្ញុំគិតមិនមកចត់
តបទទួលផ្នែក PR តាមពិតងាយស្រួលណាស់ពេលនេះប្រាប់ឲ្យផ្នែក PR ផ្ញើអ៊ីមែលទៅប្រាប់ថាក្រុមហ៊ុនដូរឲ្យអាឡាន់ទៅចូលរួមជំនួសក៏រួចរាល់ហើយ មិនរួចរាល់ អ្នកប្រុសជីវ ចៃឆុងអូម្នាក់ខឹងផ្លែប៉មែនទេ លោកពូនៅញញឹមចេញទៀតទេផ្នែកទំនាក់ទំនងរបស់ពូកំពុងតែសាងភាពចលាចលក្នុងនាមជាប្រធានផ្នែកតើត្រូវទទួលខុសត្រូវបែបម៉េច រឿងនេះគេទទួលខុសត្រូវបានន័យថា CEO គឺទទួលខុសត្រូវណាតំណែង CEO បើមិនដោះគ្រាប់បែកធ្វើជាប្រពែប្រាក់ខែថ្លៃយ៉ាងនេះជួលឲ្យគេមកអង្គុយលេងនេះជាត្រូវប្រហែលដឹងហើយមើលទៅ លោកពូឈប់ញ៉ាំផ្លែប៉ោមហើយប្រាប់វិធីដោះស្រាយសិនទៅ អ្នកណាថាជឿមានដំណោះស្រាយ មិនបានហៅពូមកដោះស្រាយបញ្ហាទេហ៎ នៅផ្ទះកើតរឿងធំយ៉ាងនេះមនុស្សតកូលហួងគួរមកប្រចាំកន្លែងម៉ាក់ចង់ជាមនុស្សហើយហ៊ាននិយាយថាដោះស្រាយមិនបានណា ប្រកាសអសន្នចាគីកម្រិត10ហើយ វ៉ាវឡានទឹកមកហើយវ៉ាវឈប់នាំគ្នាហូបផ្លែប៉ោមទៅមកផឹកទឹកផ្លែពេស្ងោស្ករក្រាមរំសាយកំហឹងយើងមើលអាសៀស្ងោដោយខ្លួនឯង អ្នកដែលខឹងខ្លាំងជាងគេគួរតែជាបងនៅយកឡានទឹកមកទៀតបងធ្វើបានដោយរបៀបណា ហើយចាឲ្យបងធ្វើយ៉ាងម៉េចទៅការរឿងបែបនេះបងលែងចង់ទៅហើយអស់អារម្មណ៍ហើយ ថ្ងៃមិញឃើញបងញញឹមស្រស់ស្រាយប្រញាប់ទៅរលបងហ្វឹងចង់ឃើញថាគេធ្វើមុខខឹងយ៉ាងម៉េចហ៎នៅសុកមកប្រាប់ថាឈប់ចង់ទៅហើយបងច្បាស់ជាត្រូវលបងហ្វឹងសាយចំអកមិនខានទេណាហើយចុះយ៉ាងណាគេមិនឲ្យកិត្តិយសបងហើយហៅបងថាហួងតែទឹកដោះគោ ឈ្នះជាស្ដេចណាស់បងធំលើកនេះបងចាញ់មិនបាននោះទេ យើងដឹងថ្ងៃក្រោយបើជួបលបងហ្វឹងគេសោយចំអកក៏កិច្ចមុខហើយយើងសម្រេចចិត្តហើយថាចាប់ពីពេលនេះតទៅបើមានបងហ្វឹងគឺគ្មានយើងកន្លែងអ៊ូអយើងក៏មិនទៅណាត់ជួបជុំយើងក៏មិនទៅមានបងហ្វឹងទីណាយើងមិនទៅទីនោះឯងយល់ដែរទេ លោកប៉ាអញ្ចឹងដូរសញ្ជាតិទៅ ប៉ាក៏ធ្លាប់គិតដែរនៅមុខមនុស្សជាច្រើននិយាយឲ្យធ្វើមិនបានវាគួរឲ្យអាម៉ាស់ខ្លាំងណាស់ដូរសញ្ជាតិក៏ជាវិធីដ៏ល្អដែរ ខ្ញុំមិនចង់ឲ្យបងខ្លាចជាបែបនេះខ្ញុំហាមបងធ្វើបែបនេះទៀតហួងយ៉ាងចឹងបងធ្វើមនុស្សដ៏ល្អបានត្រឹមថ្ងៃនេះប៉ុណ្ណោះចាប់ពីស្អែកទៅហាមបងអោនឲ្យគេទៀត ពេលនេះ2នាក់រើសយកតែម្នាក់សូម្បីតែនិកក៏មិនអាចដោះស្រាយបានដែរ ខ្ញុំថានឹកវិញទេដែលគូនាំប្រពន្ធកូនដូចសញ្ជាតិហើយភៀសខ្លួនទៅភពអង្គាព្រោះបើគេដោះស្រាយបញ្ហាមិនបានចំនួនទាំងសកលលោកនឹងឈរជើងលែងជាប់ហើយមែនទេ ពូច័ន្ទកុំនិយាយឲ្យហួសហេតុពេកអី ឯងគិតតែដាក់ទំនាយនេះបើគេធ្វើមិនបានពួកយើងក៏មិនបានល្អដែរ ឯនេះកើតមកពីអ្វី បានហើយលោកពូជួយគិតផង ផ្លែប៉ោមស្ងោរស្ករគ្រាប់ផ្អែមបន្តិចហើយ ឯងកើតមកពីអ្វី មានពេលហាត់ប្រាណទេការប្រជុំចាប់ផ្ដើមម៉ោង 7 យប់ មិនមែនឯងដឹងថាខ្ញុំមកចាំឯងទេ ឯងដូចដឹងមុនថាខ្ញុំមកទោះបីជាមិនទំនេរក៏ត្រូវមកដែរ ខ្ញុំចង់បន្ធូរខ្លះមើល TV ក៏អាសាឃើញទោះខ្ញុំយល់សមក៏ស្មានមិនដល់ថាខ្លួនឯងមានឱកាសបានឃើញសឹកពីតកូលសោះ បន្តិចទៅគឺស៊ាំហើយពេលនេះដឹងហើយថាហើយដូចក៏ខ្ញុំមិនចង់ចូលក្រុមហ៊ុន ខ្ញុំសួរបន្តិចបើរកវិធីដោះស្រាយមិនបានឯងសុកចិត្តទាស់ចិត្តស្ដេចតែទៅដោះគោឬក៏លោកឡាំ ខ្ញុំជឿជាក់ថាយ៉ាងណាក៏ស្លាប់ដែរ កូនសិស្សលីនធីនគួងជំនាញខាងវាយបកខ្ញុំប្រាប់លោកឡាន់នឹងស្ដេចតែទៅដោះគោហើយសូមឲ្យថែមមួយឈ្មោះទៀតឲ្យទាំងពីរនាក់បានទៅចូលរួមប្រជុំ ប្រើសាច់ទៅទេបែបនេះរកដំណោះស្រាយបានហើយហ៎ ពិធីអ្វីក៏ដោយក្រុមហ៊ុនទទួលខុសត្រូវ PR តែងតែមានឈ្មោះភ្ញៀវ VIP ដឹងថាភ្ញៀវណាមិនមកគ្រាន់តែយើងរកបញ្ជីឈ្មោះ VIP ពីអ្នកទទួលខុសត្រូវមកបានស្អែកនឹងប្រើការបាន ឯងប្រហែលជាធ្លាប់ឮទ្រឹស្ដីបំបីអង្សាគម្លាតរវាងឯងហើយនឹងមនុស្សចម្លែកមុខគឺมันអាចលើសពី6នាក់ ដូច្នេះបើខ្ញុំចង់ធ្វើមិត្តជាមួយ Buffett យ៉ាងណាក៏អាចធ្វើបាន គួរឲ្យធ្វើណានិយាយព្រឹងស្រីខ្លះទៅនេះជាសម័យអីចង់រកអ្នកណាប្រើម្រាមដៃចុច keyboard ទៅគឺបានហើយ ខ្ញុំពឹងមនុស្សឲ្យជួយចុច keyboard អស់ហើយ អញ្ចឹងឲ្យរងចាំចុះ រកម្នាក់នេះឃើញទើបអាចដើរបន្តទៀតបាន ទៅងូតទឹកហើយ តារាប្រចាំសាលាដូចឯងមិនធម្មតាមែនទាំងប្រុសទាំងស្រីមកយកទាំងអស់ ចាំម៉េចបានអំរៃហើយនៅ រកអ្នកទទួលខុសត្រូវ PR បានហើយតែគេលាចេញហើយ ហេតុអីទៅសូម្បីទេវតាក៏មិនជួយឯងដែរ តែអ្នកធ្វើជំនួសគេមកដល់ហុងកុងហើយខ្ញុំមិនទាន់មានទិន្នន័យគេទេដឹងត្រឹមថាគេស្នាក់នៅសន្តាគារជាទីប្រជុំ អ ជន ញ្ចឹងឯងទៅរកគេឲ្យគេចុះបញ្ជីឈ្មោះមកម្ នាក់នេះខ្ញុំសុំលើកឲ្យឯង ណែ អ្នកណាក៏ហៅគេថាម៉ាដាមធីឯងប្រកែកជាងខ្ញុំ
មិនខ្ញុំសើបមកបានតែប៉ុណ្្នឹងឯងគេព្យាយាមជួយខ្ញុំហើយពេលវេលាសល់តិចតួចហើយសិស្សប្អូនសូមវ៉ឯងជួយគ្នាបន្តិចទៅអរគុណ អូខេគ្មានបញ្ហាទេ អូខេអរគុណម្នាក់នេះឈ្មោះថា Frances Tyler មនុស្សភាគច្រើនហៅគេថា Madam T កូនកាត់ចិនម៉ាឡេបានមេដាយកិត្តិយសផ្នែក PR ភាគច្រើនមិនសូវទទួលការងារទេលើកនេះគេផ្ដល់កិត្តិយសធ្វើជាអ្នករៀបចំពិធីសុខចិត្តហោះមកជួយយើងសល់ពេលមិនច្រើនទេមិត្តខ្ញុំណាត់គេបានហើយលើកនេះត្រូវពឹងលើឯងហើយណែហើយ Madam T ម្នាក់នេះស្អាតដែរទេហ៎ស្អាតទេហើយគឺលោកខ្ញុំគឺ Madam T អាឡូឯឈូតទេអីនិយាយការងារសិនពេលនេះចាំមិនទៅហើយណែខ្ញុំធ្វើការច្បាស់ណាស់ខ្ញុំសួរឯងហេតុអីឯងធ្វើចឹងណាសពូនឯង Madam T នោះជាប្រុសភេទទី3ទេដឹងទេសូមទោសផងខ្ញុំមិនដឹងទេហើយសម្រាប់ថាម៉េចខ្ញុំនឹងគិតមកជិះជាមួយឯងស្ដាប់ណាមានម្នាក់មិនច្បាស់ថាមកឬអត់ទេគឺជារដ្ឋមន្ត្រីក្រសួងអភិវឌ្ឍលោក Michelson ឲ្យតែគេមិនមក Madam T នឹងលើកក្រែងឲ្យពួកជើងចាស់ជាមិនខាន់អូខេខ្ញុំនឹងឆែកមើលភ្លាមថាគេមកដល់ហុងកុងហើយនៅខ្ញុំឆែកហើយគេជិះជូនហោះមកផ្ទាល់មកដល់ហុងកុងហើយណាឆែកនៅកន្លែងស្នាក់នៅរួចហើយមកចូលរួមកម្មវិធី Vina ហើយខ្ញុំឆុងកាហ្វេយកទេអត់ទេអរគុណចាហើយបានហើយអូយណែសុំទោសអ្នកនាង Venus មិនអីទេណែឯងធ្វើស្អីនឹងបានស្អីគេអ្នកស្រីស៊ីមកជួយលោកស៊ីតែងខ្លួនហើយពួកគាត់នឹងចូលរួមកម្មវិធីមែនទេមែនហើយហេបានហើយធើរីបានទៀតហើយលោកហួងក៏កំពុងតែងខ្លួនទៅចូលរួមពិធីដែរមិនកនាងដឹងលោកហួងជាមួយលោកស៊ីទៅចូលរួមប្រជុំលើកនេះនិកធ្វើបានហើយល្អណាស់ Good evening sir nice to meet you sir that's a great party I like លោកប៉ាមករៀនភ្លាមបែបនេះមិនបានទេមិនរៀនមិនបានទេអ្នកណាក៏និយាយអង់គ្លេសបើប៉ាតបមិនបានខ្មាស់គេស្លាប់ហើយមានភាសាសកលមួយយ៉ាងប៉ាក៏ជាមនុស្សលើលោកនេះប៉ាជឿខ្ញុំចោះកុំខ្លាចភាសាសកលអីសម្រាប់មនុស្សលើលោកនេះគឺពេលជុំនរណាប៉ាគ្រាន់តែសាយទៅបានហើយធានាថាបានផលNice to meet you sir it's a great party I like គឺបែបហ្នឹងពិធីបែបនេះគ្រាន់តែជួបមុខគ្នាងក់ក្បាលដាក់គ្នារួចហើយដូចនេះមកបានគ្នាប៉ុណ្ណោះប៉ុណ្ណឹងក៏រួចរាល់ Nice to meet you sir it's a great party Thank you very much Thank you very much អរគុណហេអាឡាន់ចៃដនមកព្រមគ្នា Hi Mr. Feng nice to meet you ជឿលោកហ៊ុនលោកស៊ីសំផរមួយបាទអរគុណលោកហ្វឹងសំផរមួយសិបអូនលើកនេះលបាអញហើយអរគុណនៅខឹងទៀតធ្វើបែបនេះជាមួយខ្ញុំមិនអាចខឹងជាមួយបានធ្វើបែបមិនជាមួយឯងមិនកាត់អីណាណែពូតបំពងឡើងខ្លោចចង់និយាយជាមួយខ្ញុំមែនទេដាស់មែនណែនិយាយទៅមានរឿងមួយដែលចម្លែកខ្ញុំគិតយ៉ាងណាក៏គិតមិនចេញលោក Michelson ម្នាក់នេះច្បាស់ណាស់ថាមកដល់ហុងកុង check in ចូលសន្តាគាររួចហើយក៏ដើរដល់ទីប្រជុំជនតែគេបែរជាមិនទៅចូលរួមតើព្រួយទៅណែកុំនិយាយថារដ្ឋមន្ត្រីមិនចូលរួមប្រជុំណាគេមានកំណត់ត្រាចូលរួមផងដែរអ្វីទៅណែណាបែបនេះគេហៅថាល្បិចមនុស្សប្រុសដែលគេរៀបចំផែនការនេះ
ដើម្បីបំផន់ភ្នែកប្រពន្ធចេញទៅសបាយ អូខ្ញុំធ្លាប់អានប្រវត្តិមន្ត្រីម្នាក់នេះហើយមានពាក្យចចាមអារាមថាគេជាមួយតារា Jennifer ហើយមិនទៀត ខ្ញុំបានឆែកឃើញថា Jennifer ថតកូននៅម៉ាកាវខ្ញុំបានពឹងមិត្តភក្តិនៅម៉ាកាវសើបឲ្យហើយដឹងថាក្រៅពីដែលគេឆែកអ៊ីននៅសន្តាគាររួចក៏បញ្ញាប់ជាអេលីកូទៅម៉ាកាវភ្លាមដឹងដែរទេ ដើម្បីស្រីត្រូវធ្វើដល់ថ្នាក់នេះ កំពុងតាក់ទងគ្នាថ្មីមនុស្សប្រុសជើងពេលក្មេងស្រឡាញ់មនុស្សស្រីក្មេងពេលចាស់ទៅក៏នៅតែស្រឡាញ់មនុស្សស្រីក្មេងស្មោះណាស់ មិនចាំបាច់ត្រូវគិតបែបនេះទេដែលសំខាន់ខ្ញុំស្រឡាញ់ប្រពន្ធខ្ញុំ មនុស្សប្រុសបែបនេះគឺគ្រោះថ្នាក់ណាស់មិនធ្លាប់បានចូលខារ៉ាអូខេគឺមិនអីឡើយតែពេលដែលបានចូលហើយងប់ងល់ងើបក្បាលមិនរួចទេប្រុសបែបនេះពិបាកទុកចិត្តណាស់ អញ្ចឹងមិនគួរលេងភ្លើងទេ និយាយបែបនេះស្រួលណាស់ធ្លាប់ឮពាក្យថាប្រមាយភ្លើងដុតដែរទេអ្វីដែលគ្រប់គ្រងមិនបានមនុស្សដូចជាឯងអាងអីអាងវិតម្លៃអាងអីអាងថ្លឹងថ្លែងរឿងបែបនេះគឺពិបាកប៉ាន់ស្មានណាស់ គិតតែឯងទៅឲ្យខ្ញុំណែនាំពេទ្យផ្លូវចិត្តឯងល្អទេក្រុមហ៊ុនស្នើរឿងឯងបាន កំ pl ែងឲ្យមិនច្បាច់ទេពេលនេះឲ្យបានបារម្ភខ្ញុំហ៎ មិនមែនកំ pl ែងទេខ្ញុំចង់ដឹងពិតមែនថាឯងជាមួយនឹងម្ដាមធី ណែឯងកុំធ្វើមុខបែបហ្នឹងណាឯងប្រហែលជាមិនគិតថាខ្ញុំ ខ្ញុំអត់ទេអញ្ចឹងហើយបានជាខ្ញុំចង់សួរឯងធ្វើយ៉ាងម៉េចទើបអាចទប់ទល់ជាប់ ខ្ញុំប្រាមាត់ណែខ្ញុំបានន័យថាប្រាមាត់ខ្ញុំហៅមិត្តភក្តិទៅជួយជាបន្ទាន់ មិត្តឯងមែនទេ មិនខុសទេខ្ញុំស្គាល់មនុស្សច្រើនខុសភេទខុសរសនិយមមានទាំងអស់ហ្នឹង សមជា009សុំសរសើរសុំសរសើរ ប្រកាសណាឯងមានផែនការល្អតែខ្ញុំមានរបស់ជួយ មានរបស់ជួយស្គរជំនួយ ទ្រុងទុងឆាំង មក អរគុណ 至挽留，從無求走到強